អាលឹមស្រិចស្រិចបងប្អូនអើយមួយថ្ងៃអត់អត់ទាន់ដាច់គ្រាប់នេះចាប់ផ្ដើមឡើងសាក់សឿឈូសទឹកចេញពីលៀនបងប្អូនសាម៉ាក់លីហេងគឺជាតកងសាក់សឿបងប្អូនតកងនេះគឺការងារអីក៏ធ្វើដែរអាវឡើងលហែអីបងប្អូនតកងអត់មានប្រាក់ខែទេរហែទាំងអាវរលុយទិញឃើញទេនេះហើយការងារជាច្បងគឺយើងត្រូវការបើកសាក់សឿឈូសទឹកចេញពីលៀនសិនដើម្បីសគួរបមីបើកថ្ងៃគឺយើងហាលដលងវានៅក្របភ្លៀងតិចតួចបងប្អូនហើយតកងនេះដែរគឺតកងអត់បានប្រាក់ខែទេបងប្អូនបងប្អូនឃើញស្រាប់ហើយតកងអត់លុយខែតកងអត់លុយខែចាឯងនិយាយរួមគឺអត់ដែលបានលុយខែគេទេពេលខ្លះទៅហ្នឹងកុំចង់ចេះឲ្យបងប្អូនស្រួលដែរពេលចេះចេះឯងពេលចេះយើងស្រួលសម្រាប់ខ្លួនឯងយើងអាចធ្វើការងារបានខ្លួនឯងពេលប្តីទៅណាទៅណីដល់មកការយើងធ្វើបានសើមអស់បងប្អូនសំណប់ចិត្តជុះតិចបងប្អូនអើយបាទនេះឯងគឺរលុយពេលយើងរកបានតិចតួចផ្សំជួសជុលវាបន្ថែមហើយដូចថាយើងរាល់ថ្ងៃនេះគឺមានតាមុខរបរប៉ុណ្ណេះឯងអញ្ចឹងយើងគឺប្រឹងបងប្អូនដោយសារកុំថាមុខរបរប៉ុណ្ណេះតែខំអួតបងប្អូនអើយគ្មានអួតគ្មានអាងអីទេអ្នកខ្លះគេមើលមកឃើញវីដេអូខ្ញុំថាថតបង្ហាញបង្អួតណាអត់បង្អួតទេបងប្អូនគ្រាន់ថាមុខរបរយើងប៉ុណ្ណេះបើយើងមិនខំយើងមិនប្រឹងយើងមិនពង្រីកយើងមិនធ្វើតែអ្នកណាគេមកធ្វើឲ្យយើងចឹងហើយគឺម៉ាក់លីហេងអត់ដែលចេះខ្លាចក្នុងការពិបាកទេធ្វើខ្លួនឯងឥឡូវនេះដូចពេលនេះគឺពេលដែលប្តីអត់នៅហើយពេលដែលប្តីមិននៅម៉ាក់លីហេងគឺបើកសាក់សឿខ្លួនឯងធ្វើការងារខ្លួនឯងផ្សំនៅផ្ទះកុំថាចាំតែប្តីបងប្អូនព្រោះយើងចាំតែប្តីតែមកច្រកហ្នឹងដាច់បាយដាច់ស្បៀងឡើយអូយសមោចខំបងប្អូននៅផ្ទះធ្វើម្ហូបធ្វើបាយហើយឥឡូវម៉ោងចង់ម៉ោង10ជាងអីអត់រាំងមេបើអត់រាំងយើងមានតែប្រយុទ្ធនាការគឺយើងចាប់ផ្ដើមអឺអេសាក់សឿមកបងប្អូនកុំអោយថាយើងអឺតនេពេកឯណាឈូសទឹកចេញសិនតាមមកគេឈូសទឹកចេញបងប្អូនបើសាក់សឿវាមិនញាប់អីទេបងប្អូនបើយើងប្រើគ្រឿងម៉ាស៊ីនហ្នឹងប្រើតែដៃវិជាមានអីត្រូវពិបាកអ្វីដែលពិបាកគឺមិនចង់រៀនតែបើថារៀនចេះហើយគឺធ្វើហើយបងប្អូនម៉ាក់លេងគឺដេញតែធ្វើតែម្ដងថតវីដេអូ